ច្បាប់សូមគ្រប់ជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាដំណឹងល្អបាទអូនជាហើយអូនតូចនិងបងស្រីដែលបានជាសះស្បើយពីជំងឺ COVID-19 បាទបាទអញ្ចឹងក្មេងតូចដែលគួរអាណិតបាទកើតនៅជំងឺ COVID-19 នោះបាទពេលនេះបានជាសះស្បើយហើយបាទនៅមុននេះបន្តិចបើយើងទៅតាម Facebook អនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 បានឲ្យដឹងថាអូនជាហើយ Yes សូមអបអរសាទរអូនតូចនិងបងស្រីបាទដែលបានជាសះស្បើយពីជំងឺ COVID-19បាទនឹងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបាទគួររំលឹកថាកុមារាខាងលើអាយុ6ឆ្នាំដែលកើតជំងឺ COVID-19 ម្ដាយរបស់កុមាររូបនេះក៏បានជាពីជំងឺ COVID-19 និងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យជាមួយគ្នាផងដែរបាទកុមារារូបនេះបាទដែលធ្វើឲ្យមានការផ្ទុះនៅការរំជួលចិត្តអាណិតអាសូរឬរូបគេនោះបាទកាលពីពេលថ្មីថ្មីកន្លងទៅតែពេលនេះបាទត្រូវបានព្យាបាលជានិងអនុញ្ញាតឲ្យចេញពីកន្លែងព្យាបាលនៅសន្តាគាររេឌូកវិញហើយបាទស្ត្រីជាម្ដាយនិងកុមារារូបនេះបានទៅដល់ផ្ទះដែលស្ថិតនៅខណ្ឌរសីកែវនៅយប់មិញនេះបាទយោងតាមលិខិតអនុញ្ញាតរបស់គ្រូពេទ្យបានបញ្ជាក់ថាស្ត្រីជាម្ដាយនិងកុមារាអាយុ6ឆ្នាំបានត្រូវបានតេស្តវិជ្ជមានបាទតេស្តអវិជ្ជមានបាទ2ដងបាទនៅវិទ្យាស្ថានប៉ាស្ទ័របាទទោះបីជាយ៉ាងណាបាទពួកគេតម្រូវឲ្យធ្វើចតឡ័យស័កនៅផ្ទះរយៈពេល14ថ្ងៃទៀតបាទដើម្បីតាមដានសុខភាពបាទសូមបញ្ជាក់ថាកុមារាអាយុ6ឆ្នាំខាងលើនេះត្រូវបានរកឃើញថាកើតជំងឺ COVID-19 នៅថ្ងៃទី19ខែមីនាឆ្នាំ2021បាទរូបភាពក្រុមគ្រូពេទ្យចុះទៅយកកុមាររូបនេះបាទទៅព្យាបាលនិងសកម្មភាពបាទកុមារាកាន់សម្ភារៈផ្សេងផ្សេងដើរឡើងរថយន្តពេទ្យនាពេលនោះបានធ្វើឲ្យផ្ទុះបាទនៅការអាណិតអាសូរជាខ្លាំងពីមហាជនលើបណ្ដាញសង្គមបាទសូមបញ្ជាក់ថាកត្រឹមថ្ងៃទី2ខែមេសាឆ្នាំ2020នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន69នាក់បាទក្នុងនោះមួយករណីមកពីក្រៅប្រទេសបាទខណៈអ្នកជំងឺចំនួន16នាក់បានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបាទសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ថាអ្នកជំងឺ COVID-19 រកឃើញថ្មីនេះមានម្នាក់បាទជាករណីនាំចូលពីក្រៅប្រទេសបាទមិនមែនពលករមកពីថៃទេបាទនិង68អ្នកបាទជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈបាទអ្នកឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះមាននៅក្នុងរាជធានីភ្នំពេញ23អ្នកកណ្ដាល13អ្នកព្រះសីហនុ4អ្នកនិងស្វាយរៀង28អ្នកបាទអ្នកឆ្លងក្នុងសហគមន៍20កុម្ភៈមានពលរដ្ឋខ្មែរ64នាក់បាទចិន3នាក់និងវៀតណាម1នាក់បាទរបាយការណ៍បានបញ្ជាក់ថាករណីនាំចូលបរិសុទ្ធជនជាតិឥណ្ឌូនេស៊ីអាយុ34ឆ្នាំមានអាស័យដ្ឋាននៅខេត្តព្រះសីហនុជាអ្នកដំណើរមកពីប្រទេសឥណ្ឌូនេស៊ីបន្តជើងហោះហើរនៅប្រទេសសិង្ហបុរីមកដល់កម្ពុជានៅថ្ងៃទី20ខែមីនាឆ្នាំ2021បាទរបាយការណ៍របស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាគិតមកដល់ម៉ោង7ព្រឹកបាទថ្ងៃទី2ខែមេសាឆ្នាំ2021អ្នកឆ្លងជំងឺ COVID-19 នៅកម្ពុជាមានចំនួនសរុបគឺ2546នាក់ស្ត្រី1189នាក់បាទក្នុងនោះព្រឹត្តិការណ៍សហគមន៍20កុម្ភៈចំនួន2017នាក់ស្ត្រី1000នាក់បាទព្យាបាលជាចំនួន1256នាក់ស្ត្រី528នាក់បាទដោយឡែកអ្នកកំពុងសម្រាប់ព្យាបាលជំងឺមានចំនួន1270នាក់បាទស្ត្រី151នាក់ណាសូម20ទោសបាទស្ត្រី651នាក់បាទមកក្នុងរបាយការណ៍បានបញ្ជាក់ថាអ្នកស្លាប់ដោយសារជំងឺ COVID-19 មានចំនួន16នាក់បាទស្ត្រី9នាក់
bạn bạn chẳng mình tôi mà đại của nát bà cà vì làng rồi chôn bền mẹ ai nốt mà bị ní cứ mà bạn chia sẻ bài hai và phòng tiền mà đai và bỏ cốt của bạn nói chia sẻ bài phòng đai mà mà nó nhà tại trên kim tì pen và tập tia mà tớ phần tái tớ vừa chật tạ lịch sạ và nơi tia bạc buôn ngày thèm tiền bạn bảo con chim bò ca tạm đàn thế nát bảo bảy mình bộc mai bằng phone lục dây lục tàng tặng ao mà có xem ta chơi chạy lại xe và chơi subscribe nâng sinh nhật cần đắng nâng bây giờ tụ bàn nơi podium thay thay chim này đăng thay thay chiếc bàn to chỉ riêng roll ngay phòng đài và xem một cuốn số cầu lì